េគឺគំនូហ៎នេះក៏គាត់តែគូស្មានទេមិនមែនឃើញពិតប្រកបតាន់ធន់ណាតាន់ផ្នែកនោះទេតាន់ភាពជាក់ស្ដែងនោះទេឃើញសត្វហ្នឹងវាឡើងមកទៅណាវាដូរប្រភេទទៅអាចាបទូចទៅអាចាបធំអាចាបអីអីហ្នឹងយូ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 ទៅនេះហ្នឹងមិនតាន់ត្រឡប់ទៅក្រោយវិញទេនេះយូយូទៅតែជាសត្វនេះអាសត្វចាបសត្វអីហ្នឹងឃើញទេឃើញទេតែជាដាយណូសូរថ្ងៃក្រោយរៀងដាយណូសូរហ្នឹងឃើញទេតែដាយណូសូរហ្នឹងកើតចំនួនមនុស្សឬមុនចំនួនឃើញទេបើតាមកាពីបង្រៀនថាពួកសត្វស្លាប់ហ្នឹងគឺជាប្រភេទសត្វស្លាប់ទៅវាអត់ច្បុកច្បល់គ្នាទេណាអាប្រគួយអាអីអស់ហ្នឹងវាប្រពួតពួកវាហ្នឹងទៅអាប្រគួយអាអស់ហ្នឹងវាមិនអាចកើតទៅជាសត្វតោសត្វខ្លាសត្វគោសត្វកបីកើតទេវាពួកវាខុសគ្នា DNA វាខុសគ្នាអ្នកសិក្សាយើងជឿខែឥឡូវប៉ុណ្ណឹងសិនចុះនឹងកើតសាប់អាយឌីនិយាយថាពី evolution ហ្នឹងរបស់វាកើតមកឯងវាវិវត្តចឹងទៅណាឥឡូវទុកអារឿងហ្នឹងនិយាយអារឿងរឿងសង្គមមនុស្សមនុស្សចាញ់មកពីណាសភៅអស់ទាំងនេះគេតាមវិទ្យាសាស្ត្រគេតាមឆោតដល់វិញតែយើងហៅថាវិទ្យាសាស្ត្រហ្នឹងហ៎ម៉ែវិជាសាស្ត្រនឹងពិតប៉ុណ្ណាហើយគំនូអស់ហ្នឹងអ្នកគូហ្នឹងមានបានឃើញផ្ទាល់ភ្នែកទេមានផុសតាមគ្រប់គ្រាន់ទេឃើញទេដូច្នេះប្រយ័ត្នអារឿងថាវិជាសាស្ត្រឲ្យតែវិជាសាស្ត្រយើងចេះតែជឿវិជាសាស្ត្រហ្នឹងវាប្រកែកណាស់វិជាសាស្ត្រហ្នឹងវាមើលឃើញអីទាំងអស់វិជាសាស្ត្រហ្នឹងវាត្រូវទាំងអស់វាមិនមែនចឹងទេវិជាសាស្ត្រខុសក៏គោកតាឥឡូវតាមគ្រីស្ទីនហ្នឹងគេបង្រៀនហ្នឹងតើសភុរបស់គេហ្នឹងគូស្មានហ្នឹងតើឃើញមកដូចលោកនេះក៏នៅលើដើមឈើនេះតាមគ្រីស្ទី evolution យូរយូរទៅក៏ចុះមកក្រោមមកចុះមកក្រោមមកស៊ីងក្រោមតែចុះរកស៊ីងក្រោមយូរយូរទៅអាកតុយហ្នឹងតែត្រូវការហើយឃើញអាកតុយយ៉ាអីហ្នឹងវាត្រូវការដាច់ទៅជ្រុះបាត់ទៅវាទៅជាស្វាតិចតិចតិចណាគេតែជាមនុស្សតិចតិចទៅឃើញស្វាហ្នឹងក៏ចុះពីលើដើមឈើមកកំហោសៀងក្រុមនេះបាច់កតុយដាច់អីទៅគាត់ធ្លាប់តាលោតគាត់ធ្លាប់តាដើរជើង4ឥឡូវគាត់ងើបបន្តិចតិចមកគឺខ្នងគឺគេត្រង់គឺគេគូគឺខ្នងត្រង់ត្រង់តិចចង់ត្រង់ត្រង់តិចឃើញគេគាត់គេចុះបើសិនជាស្វាអស់លោកស្វានៅកើតជាមនុស្សអស់វាមិនអស់ស្វាហ៎នេះចាពីអ្នកអេបនេះមិននៅស្វាទៀតបើស្វាទៅជាមនុស្សស្វាទៅជាមនុស្សណាបើស្វាស្វានោះទៅជាមនុស្សអស់វាអស់មានស្វាហើយអញ្ចឹងអូគេថាមិនអញ្ចឹងទេ missing link គេមានតែ6នោះទេ2នោះទៅទៅចំគ្នាទៅវាតែជាមនុស្សទៅពេលនេះអូខេនេះគេមានគូទាំងវា family tree របស់គេនេះណា family tree របស់គេនេះទៀតយ៉ាងមិនខ្លះហើយវិញនេះទៅណែហើយគេដើរត្រង់ហើយប្រមុខនៅស្វាឡើយឃើញទេគេចេះបោបាញ់សัตว์តែមកបន្តិចមកឃើញមុខគេតែជាមនុស្សបន្តិចហើយឃើញទេឥឡូវជាមនុស្សហើយគេចេះធ្វើចាប់សัตว์ហើយបើពេលនោះស៊ីសัตว์ទ្រោះទេអត់ចង់ចេះតន់ចេះធ្វើនេះទេណាហើយចាំថ្ងៃក្រោយនិយាយពីរឿងតិចទៅដល់ហើយទៅពីរឿងនេះនិយាយហើយណាអត់ចេះទេគឺភ្លើងបង្កើតភ្លើងណាវិញចេះរត់ចោលអូខេអានឹងទៅមុនតិចចាគឺភ្លើងឥឡូវនេះគេប្រភពមនុស្សហ៎គេចេញពីស្វាហ្នឹងមកគេមកពីសោអាហ្វ្រិកអានេះគេកាយហើយទិសដីគេថាមិនមែនមកពីអាហ្វ្រិកទេឥឡូវមកពីមីដអេសវិញចាំបកពីវិញណាចេញពីអាហ្វ្រិកមកស្វាណយូយូយូទៅធ្វើតណ្ដាមកដើរលើមកលើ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 ដើរមកមកដល់ខាងតកកខាងអីនេះណា
ដេញចាប់អីបបបាញ់សัตว์អាសัตว์ធំធំហ្នឹងទៅធ្វើតំណើរយូរយូរយូរទៅឆ្លងទៅឆ្លងទៅឆ្លងទៅណាទៅដល់អឺរ៉ុបទៅដល់អាស៊ីទៅអីហ្នឹងចុះមកអាស៊ីហ្នឹងណាគេមកពីស្វាហ្នឹងណាកើតមកចឹងឃើញណាជំនាន់គេហៅ Ice Age ពីជំនាន់ដើមហ្នឹងទ្វីបហ្នឹងខាងលើហ្នឹងនេះខាងលើយើងនៅនេះអាមេរិកកាណាដាខាងលើហ្នឹងវាជាប់គ្នាគេថាសម័យអីតកកជាប់គ្នាហ្នឹងណាតែខ្ញុំពួកហ្នឹងធ្វើដំណើរតាមហ្នឹងមកហើយចាំថ្ងៃក្រោយនិយាយអំពីពីដំបូងឡើយប្រៀបកាផ្ទៃមានផែនដីហ្នឹងវាអត់មានជាទ្វីបចឹងទេតែតានិកអាតញ្ញាតានិកអាស្អីហ្នឹងវាផ្ទុះទៅបែកទៅជាទ្វីបទៅពីដើមតែមួយតែម្ដងទេអូខេចាំយកភើជូអូក្រាហ្វីសភើភូមិសាស្ត្រមកមើលហើយឡើយចូលមកដល់ហើយនេះនិយាយមិញមិញភ្លើងហ្នឹងវាដោយសារក្នុងភ្លើងផ្ទុះដោយសារជាទ្រឹស្ដីរបស់ពួកអ្នកវិទ្យាសាស្ត្រហ្នឹងពួក evolution ហ្នឹងភ្លើងវាកើតឡើងហ្នឹងទៅចែកដំដោយសារភ្នំភ្លើងដោយសារផ្ទៃទូផ្ទះបាញ់ទៅវាប្រើមកវាឆេះទៅណារួចហើយអាសត្វអស់ហ្នឹងវារត់មិនទាន់មានអីខុកអាហ្នឹងទៅឆេះចំអិនអាហ្នឹងទៅមនុស្សមកពីស្វាអ្មីហ្នឹងគេមករើសអាសត្វដែលងាប់ដុតភ្លើងហ្នឹងគាត់ហូបគាត់បរិភពទៅហីទៅឆ្ងាញ់ឈ្ងុយចាក់ភ្លើងហ្នឹងឆ្អើដុតអាំងអីឆេះទៅណាទៅចេះមនុស្សអស់ហ្នឹងគេចាប់ផ្ដើមចេះប្រើភ្លើងយកមកចំអិនអាហារឃើញទេទ្រឹស្ដីរបស់គេគេថាអញ្ចឹងណាគេភ័យផងអីផងខ្លាចផងអភូតហេតុធម្មជាតិហ្នឹងណាចាទីចិត្តតែជាសាសនាអីថ្វាយបង្គំព្រះអគីព្រះអីទៅទៀតដែរណាឥឡូវនេះគេចេះធ្វើអាវុធណាក្បាលព្រួយញៀកធ្វើពីថ្មណាមិនតាន់និយាយរឿងចេះធ្វើដែកធ្វើអីដល់ឡាយទេគេជាថ្មណាដាប់ថ្មយកថ្មមកសំលៀងធ្វើអីចឹងទៅគេមិនតាន់ចេះធ្វើកបិតទេណាគេយកថ្មហ្នឹងមកអ្នកធូលមេកនេះគេចេះប្រើថ្មហើយណាគេមិនតាន់ចេះប្រើកបិតប្រើអីអាវុធអីទេណាគេតែចេះតែថាយកថ្មមកសំលៀងធ្វើជាអាវុធអ៊ីចតែគេចេះហើយគេគ្រាន់បើហើយគេមានចេះប្រើគេយកថ្មមកដំទៅធ្វើទៅសំលៀងទៅទៅជាកបិតធ្វើជាមុខស្រួយចឹងទៅណាគេសម្លាប់សត្វបានគេយកស្បែកសត្វហ្នឹងមកធ្វើជាសម្លៀកបំពាក់ឃើញទេប៉ុន្តែហេតុអីបានទៅជាមុខសសអស់ចឹងមិនស្វាតាស្វាមិនមកខ្មៅតាឥឡូវចាប់ខ្លាចទៅជាសសអស់ទៅមកសរសើរទៅនៅតកកអេព្រោះមកតកកខាងលឿនទៅតកកគឺទៅជាមុខសសមុខអឺរ៉ុបហើយឃើញទេគេជាស្លៀកពាក់គេមានភ្លើងចេះដុតគេអីចឹងហើយណាឃើញទេគេមានធូលគេមានប្រដាប់ប្រដាគេហើយណាគេគេនៅជុំគ្នាហើយណាវាទៅជាស្វាគេទៅជាមនុស្សហ្នឹងណានេះគ្រឿងទៅគេរកឃើញមកនៅសអឃើញទេគេតាតាទៅចឹងណាឡើយណាគេហ៊ានសម្លាប់ឥឡូវគេបកកាយហើយមានការពិសោធន៍ហើយគេចាប់តតាំងមួយអាសត្វធំធំហើយឃើញណាសម្លាប់សត្វធំធំហើយគេឥឡូវគេចេះសហប្រតិបត្តិការរួមគ្នាចេញបបាញ់សត្វពីដើមអត់ចេះទេអាម្នាក់ដេញតែម្នាក់ទៅអត់ចេះទេឥឡូវគេចេះពួតគេចេះប្រើភ្លើងចេះអីធ្វើឲ្យសត្វនឹងវាខ្លាចពួតអីតាមគេមានក្រុមមានគ្នាគេចេះ
ចេះគេចេះរៀបយុទ្ធសាស្ត្រ strategy គេមានអ្នកដឹកនាំចាស់ទុំ leadership អីគេហើយគេចាប់ផ្ដើម develop organize ទៅគេចេះរៀបចំគោលសម្ព័ន្ធគេនាំគ្នាពាត់ចាប់បាញ់ប្រមាញ់សត្វនោះបានផលច្រើនណាស់ឃើញទេបានច្រើនណាស់បានច្រើនណាស់ឃើញទេអូខេឥឡូវមកស្លឹកទៀតឈប់ប៉ុណ្្នឹងសិនឥឡូវហ្នឹងគេតើជា primitive man នេះណាគេទៅជាមនុស្សស៊ីវិល័យអីខ្លះហើយណាតើជារឿងសាសនាឬអីនេះណាឥឡូវគេមានប្រកាសជាចាស់ទុំគេហ្នឹងគេគោរពថ្វាយបង្គំអីទៅជាសាសនាហើយឥឡូវផ្អាកប៉ុណ្្នឹងចាស់ហេឥឡូវយើងសម្រុំចិត្តអធិដ្ឋានផ្អាកប៉ុណ្្នឹងសិនបងចាស់ហើយទុំគោអរគុណព្រះអង្គចំពោះព្រះបន្ទូលចំពោះអ្វីទាំងអស់ដែលព្រះអង្គបង្រៀនបង្ហាញលិទ្ធដាឲ្យឃើញពិភពលោកទាំងមូលឲ្យឃើញសក្តិពិតរវាងព្រះបង្កើតផ្ទៃមេឃនិងផែនដីហើយនិងមនុស្សបង្កើតទ្រឹស្ដីកើតពីស្វានោះផងដែរទុំគោអរគុណព្រះអង្គទុំគោសូមការទាំងអស់នេះទៅនៅព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គ